ចូលនៅនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាប់ព័ត៌មានតកតងនឹងសកម្មជនគណៈបកប្រឆាំងនិងសកម្មជនសង្គមផ្សេងទៀតឯនេះវិញចាសសាច់ញាតិរបស់សកម្មជនគណៈបកប្រឆាំងដែលជាប់ឃុំនៅពន្ធនាគារនិងកូតកោ Nagavel លើកឡើងថាការដែលពួកគេងាកមកអំពាវនាវរកអន្តរាគមន៍ពីកូនរបស់លោកយមត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនោះក៏ដោយសារតែពួកគេអស់ជំនឿលើឋានៈដឹកនាំចាស់ចាស់និងបានមើលឃើញថាលោកហ៊ុនម៉ាណែតគឺជាយុវជនបន្តវេនដ៏មានឥទ្ធិពលចាស់មន្ត្រីគណៈបកកម្មាណាឆ្លើយតបថាការដែលងាកទៅពឹងលោកហ៊ុនម៉ាណែតនេះនឹងមិនទទួលបានលទ្ធផលអ្វីឡើយប៉ុន្តែអ្នកឃ្លាំមើលស្ថានភាពសង្គមយល់ថាកិច្ចអន្តរាគមន៍ពីលោកហ៊ុនម៉ាណែតអាចនឹងជួយឲ្យមានដំណោះស្រាយប្រសិនបើលោកហ៊ុនម៉ាណែតលូកដៃជួយពួកគាត់ចាស់លោកយ៉ងច័ន្ទតារារាយការណ៍ព័ត៌មាននេះមួយរយៈពេលចុងក្រោយនេះជនជាប់ឃុំនយោបាយនិងក្រុមគឧតកោ Nagavel បានងាកមកអំពាវនាវឲ្យលោកហ៊ុនម៉ាណែតជួយអន្តរាគមន៍ដោះលែងពួកគេនិងជួយដោះស្រាយវិវាទការងារជាមួយថៅកែក្រុមហ៊ុន Nagavel ជាបន្តបន្ទាប់បើទោះបីជាលោកហ៊ុនសែនកំពុងតែកាន់អំណាចដឹកនាំប្រទេសក្តីប្រពន្ធសកម្មជនគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំលោកគង់ម៉ាស់គឺលោកស្រីកុលសាតប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី8កញ្ញាថាប្តីរបស់លោកស្រីនឹងជន់ជាប់ឃុំនយោបាយមួយចំនួនទៀតសរសេរលិខិតសុំអន្តរាគមន៍ពីលោកហ៊ុនម៉ាណែតនោះគឺដោយសារតែពួកគាត់អស់ជំនឿទៅលើឋានៈដឹកនាំចាស់ចាស់ដែលបណ្ដោយឲ្យអាជ្ញាធរចាប់ពួកគាត់ដាក់ពន្ធនាគារដោយអយុត្តិធម៌ស្ត្រីវ័យ37ឆ្នាំរូបនេះជឿជាក់ថាស្ថានភាពនយោបាយសពថ្ងៃនេះមានតែលោកហ៊ុនម៉ាណែតទេដែលអាចដោះលែងអ្នកជាប់ឃុំនយោបាយឲ្យមានសេរីភាពបានដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាវិញពីព្រោះលោកហ៊ុនម៉ាណែតគឺជាកូនប្រុសច្បងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងជាអ្នកបន្តវេននៃគណៈបកកណ្ដាលអំណាចដ៏មានឥទ្ធិពលខ្ញុំគិតថាក្រៅពីគាត់ទេគឺមានតែកូនរបស់គាត់ហ្នឹងហើយដែលអាចពួកអីសក្ដិថ្ងៃការងារទូនីតិរបស់គាត់ហ្នឹងខ្ញុំគិតថាទីទៅប្រហែលជាអត់មានអ្នកណាមានសមាជិកទីគឺគាត់ហ្នឹងធំជាលក្ខណៈថាអត់មានអ្នកទៅគឺមានតែគាត់ហ្នឹងហើយដែលជាមុខគេដែលការងាររឿងដូចជាសង្គមឬជាទីទៀតគឺគាត់ទ្រាំអញ្ចឹងណាកាលពីចុងខែសីហាថ្មីៗនេះសកម្មជនគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារព្រៃសររួមមានលោកគង់ម៉ាស់លោកអៀចាណាលោកវឿងសំណាងលោកទុំមន្តធននិងលោកហៅអ៊ូខុងបានផ្ញើលិខិតមួយច្បាប់ចេញពីពន្ធនាគារព្រៃសរជូនកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតតាមរយៈមន្ត្រីអគ្គនាយកដ្ឋានពន្ធនាគារលិខិតនោះលើកឡើងថាប្រសិនបើលោកហ៊ុនម៉ាណែតដែលជាបេក្ខជននាយករដ្ឋមន្ត្រីមកពីគណៈបកប្រជាជនកម្ពុជាមិនដោះស្រាយបញ្ហានយោបាយនោះឲ្យបានត្រឹមត្រូវនិងមិនដោះលែងអ្នកទោសនយោបាយទាំងអស់ឲ្យមានសេរីភាពវិញទេនោះបង្ហាញថាការបោះឆ្នោតខាងមុខនេះប្រព្រឹត្តទៅដោយមិនស្មើភាពគ្នាចំណែកគឧតកោក្រុមហ៊ុនបនលបែងកាស៊ីណូ Nagavel កញ្ញាផុនករណាវិញកញ្ញាថ្លែងថាវិវាទការងារមួយនេះបានអូសបន្លាយពេលជាង8ខែមកហើយប៉ុន្តែគ្មានដំណោះស្រាយនោះទេហេតុដូច្នេះហើយទើបបានជាពួកកញ្ញាងាកមកអំពាវនាវរកកិច្ចអន្តរាគមន៍ពីលោកហ៊ុនម៉ាណែតវិញម្ដងស្ត្រីដែលតែងតែរងការប្រៅអំពើហិង្សាពីសំណាក់អាជ្ញាធរនៅក្នុងពេលតវ៉ារកដំណោះស្រាយវិវាទការងារនេះមើលឃើញថាលោកហ៊ុនម៉ាណែតអាចជួយដោះស្រាយបញ្ចប់វិវាទការងាររបស់ពួកគាត់បានពីព្រោះលោកគឺជាយុវជនបន្តវេននៃគណៈបកប្រជាជនកម្ពុជាអាយដាមហ៊ុនម៉ាណែតក៏ជាបេក្ខជនសរឈ្មោះជានាយករដ្ឋមន្ត្រីទៅថ្ងៃមុខពួកយើងគ្រាន់តែចង់ឲ្យគាត់ជួយក្នុងនាមគាត់ជាអាណាព្យាបាលឬក៏ជាឪពុកម្ដាយយើងអញ្ចឹងណាបងតែគាត់ថានេះជាការគិតរបស់ពួកយើងបើពួកយើងធ្លាប់ដាក់ញត្តិទៅលោកនាយករដ្ឋមន្ត្រីហើយរដ្ឋសភាហើយអញ្ចឹងតែគាត់ណាយើងចង់បានគេអន្តរាគមន៍បន្ថែមទៀតអញ្ចឹងណាបងតកតងទៅនឹងបញ្ហានេះ Vithu Azizi Siri បានទូរស័ព្ទនិងផ្ញើសារតាមបណ្ដាញសង្គម Facebook ដើម្បីសុំការអធិប្បាយពីលោកហ៊ុនម៉ាណែតដែរក៏ប៉ុន្តែពុំមានការឆ្លើយតបនោះទេរហូតមកទល់ពេលនេះទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់ Vithu Azizi Siri ថាបច្ចុប្បន្ននេះលោកហ៊ុនម៉ាណែតនឹងមិនអាចជួយអន្តរាគមន៍ដោះលែងជនជាប់ឃុំនយោបាយនិងដោះស្រាយវិវាទការងាររបស់ក្រុមហ៊ុនកាស៊ីណូ Nagavel បានទេពីព្រោះលោកថាលោកហ៊ុនម៉ាណែតពុំមែនជានាយករដ្ឋមន្ត្រីហើយក៏គ្មានតំណែងដែលត្រូវដោះស្រាយបញ្ហានេះដែរចំពោះការដែលអស់ជំនឿទៅលើឋានៈដឹកនាំចាស់ចាស់នោះវិញលោកសុកអេសានថ្លែងថានេះគឺជាការយល់ខុសបើគាត់ងារបងគាត់ប្រអានឹងខ្ញុំស្វាគមន៍ព្រោះវាត្រូវអានឹងគេឲ្យតែចូលចំហដូចគ្នាក៏ប៉ុន្តែដើម្បីគាំទ្រដើម្បីផលប្រយោជន៍ខុសច្បាប់អានឹងទៅអត់រួចទេអាយដាមក៏មិនអាចដោះស្រាយជូនដោយខុសច្បាប់បានដែរឡើយជុំវិញរឿងនេះប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនមើលឃើញថា
ការអំពាវនាវរកអន្តរាគមន៍របស់សាច់ញាតិជនជាប់ឃុំនយោបាយនិងកោតក្រណាហ្កាវើលនេះគឺបង្ហាញថាពួកគាត់លែងគាំទ្រឋានៈដឹកនាំចាស់ចាស់នៃគណៈបកកណ្ដាលអំណាចពីព្រោះអ្នកទាំងនោះមិនបានជួយដោះស្រាយទុក្ខលំបាករបស់ពួកគាត់លោកបន្តថាការអំពាវនាវរបស់ជនជាប់ឃុំនិងកោតក្រណាហ្កាវើលនឹងមានដំណោះស្រាយប្រសិនបើលោកហ៊ុនម៉ាណែតលោកដៃជួយដល់ពួកគាត់នោះដើម្បីការលើកស្វែងរកការគាំទ្របង្ហាញសាធារណជនបែបភាពនយោបាយរដ្ឋមន្ត្រីថ្មីចេះធ្វើការមានអីសកម្មយ៉ាងជាជានឹងអាចទៅរួចដែរហើយចំពោះអ្នកដែលនិយាយថាបែបភាពនយោបាយរដ្ឋមន្ត្រីថាมันមានសមត្ថភាពมันមានអំណាចអីចាត់ចែងអីហ្នឹងអាហ្នឹងមានន័យថាហាក់ដូចកំពុងតែមើលងាយបាយបាខាថាបែបភាពនយោបាយរដ្ឋមន្ត្រីខ្លួនឯងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាញឹកញយបានប្រកាសបន្តពង្រឹងអំណាចនិងគាំទ្រកូនប្រុសច្បងរបស់លោកពេញទំហឹងឲ្យស្នងតំណែងជានាយករដ្ឋមន្ត្រីបន្តពីលោកថ្មីៗនេះលោកក៏បានប្រកាសជំហរឲ្យកូននិងចៅរបស់លោកបន្តតំណែងនាយករដ្ឋមន្ត្រីតជំនាន់តទៅទៀតនៅក្នុងផែនការផ្ទេរអំណាចតវងត្រកូលនេះសមាជិកគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានសម្រេចជាឯកច្ឆន្ទឲ្យលោកហ៊ុនម៉ាណែតធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីសម្រាប់ថ្ងៃអនាគតកាលពីចុងខែធ្នូឆ្នាំ2021ទោះជាយ៉ាងណាទន្ទឹមនឹងការស្នើសុំអន្តរាគមន៍ពីលោកហ៊ុនម៉ាណែតនេះអ្នកខ្លោះមើលបញ្ហាកម្ពុជាលើកទឹកចិត្តដល់ប្រជាពលរដ្ឋនិងសាច់ញាតិអ្នកជាប់ឃុំនយោបាយព្រមទាំងក្រុមកោតក្រណាហ្កាវើលឲ្យខំប្រឹងតស៊ូធ្វើសកម្មភាពរបស់ខ្លួនឲ្យបានកាន់តែខ្លាំងក្លាបន្ថែមទៀតដើម្បីទទួលបានជោគជ័យនៅពេលខាងមុខខ្ញុំយ៉ងច័ន្ទដារ៉ាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington